សូមជម្រាបដំណឹងទៅដល់បងប្អូនដែលនៅក្នុងខេត្តសៀមរាបនៅពេលនេះក្រុមហ៊ុនមានដំណាងចែកចាយផ្លាច់មុខនៅខាងខេត្តសៀមរាបហើយដែលយើងនឹងធ្វើការសម្ពោធនៅថ្ងៃទី9ខែមីនាឆ្នាំ2019នៅវេលាម៉ោង9ព្រឹកហើយនៅក្នុងថ្ងៃនោះដែរគឺក្រុមហ៊ុននឹងធ្វើការចែកជូនផលិតផលអាហារបំប៉ននិងឱសថបរិការទៅដល់បងប្អូនទាំងអតិជនចាស់និងអតិជនថ្មីរហូតដល់200នាក់ដែលយើងចែកជូនឲ្យគិតថ្លៃទេដូច្នេះបងប្អូនដែលនៅក្នុងខេត្តសៀមរាបឬក៏បងប្អូនដែលនៅជាប់បណ្ដាខេត្តនឹងដូចជាកំពង់ធំព្រះវិហារបទីមានជ័យបាត់ដំបងបងប្អូនអាចធ្វើដំណើរទៅបើកផលិតផលនៅក្នុងខេត្តសៀមរាបគឺយើងចែកជូន200នាក់ដែលអត់កត់ថ្លៃនៅក្នុងថ្ងៃបើកសម្ពោធកាត់ខ្សែបោសាខាធំរបស់លោកគ្រូអសិទ្ធបារាំងស៊ូសេងហួរនៅក្នុងក្រុងសៀមរាបទីតាំងផ្លូវកបាត់ក្រុងចុះពីចុងកស៊ូទៅ50ម៉ែត្របត់ឆ្វេង30ម៉ែត្រផ្ទះល្វែងទី3គឺមានឃើញផ្លាករបស់ក្រុមហ៊ុននៅក្នុងភូមិខ្នាថ្មីឃុំជ្រាវសង្កាត់ជ្រាវក្រុងសៀមរាបខេត្តសៀមរាបដូច្នេះងាយស្រួលសម្រាប់បងប្អូនដែលក៏រស់នៅក្នុងខេត្តសៀមរាបនឹងតែម្ដងនិងបងប្អូននៅជាប់បណ្ដាខេត្តមានកំពង់ធំព្រះវិហារបាត់ដំបងបទីមានជ័យរហូតដល់ប៉ោយប៉ែតបងប្អូនអាចទៅត្រឹមខាងខេត្តសៀមរាបរាល់ការទិញផលិតផលអីផ្សេងផ្សេងព្រោះយើងពេលនេះមានសាខានៅខាងខេត្តសៀមរាបហើយពីខាងលោកគ្រូអសិទ្ធបារាំងស៊ូសេងហួរហើយសូមបញ្ជាក់បងប្អូនសម្រាប់ថ្ងៃបើកសម្ពោធកាត់ខ្សែបោគឺបងប្អូនអាចទៅទទួលផលិតផលអាហារបំប៉ននិងអសិទ្ធបារាំងពីខាងក្រុមហ៊ុនដែលឥតកាត់ថ្លៃគឺយើងផ្ដល់ជូនបងប្អូនរហូតដល់200នាក់ដូច្នេះសូមបងប្អូនគាត់ជួយចែកចាយដំណឹងនេះបន្តផងហើយគាត់ទៅឲ្យបានទាន់ពេលវេលាបងប្អូនណាគឺម៉ោង9ព្រឹកសូមចូលរួមទាំងអស់គ្នាសម្រាប់បងប្អូននៅក្នុងខេត្តសៀមរាបនិងបងប្អូននៅខេត្តជាប់ព្រំប្រទល់សូមអញ្ជើញបងប្អូនទៅចូលរួមទាំងអស់គ្នានៅក្នុងកម្មវិធីគឺយើងសម្ពោធបើកលក់ជាផ្លូវការរបស់សាខាលោកគ្រូអសិទ្ធបារាំងស៊ូសេងហួរនៅក្នុងខេត្តសៀមរាបគឺយើងចាប់ផ្ដើមពីម៉ោង9ព្រឹកទៅនឹងធ្វើកម្មវិធីរួចរាល់យើងនឹងធ្វើការចែកជូនផលិតផលទៅដល់បងប្អូនមានអាហារបំប៉ននិងអសិទ្ធបារាំងចំនួន200នាក់ដូច្នេះសូមបងប្អូនគាត់ជួយសបផ្សាយដំណឹងនេះបន្តទៅដល់បងប្អូនផ្សេងទៀតតាមរយៈវិជុក្តីតាមរយៈបណ្ដាញសង្គម Facebook និង YouTube ក្តីអរគុណបងប្អូនច្រើនលេខទូរស័ព្ទទំនាក់ទំនងខាងសាខាខេត្តសៀមរាប095ការ៉េ291 069ការ៉េ291 097ការ៉េ4904នេះទៅតាំងជាប្រផលអាហារបំពន់ដែលចាំបាច់បំផុតនៅក្នុងក្រុមហ៊ុនរបស់បងប្អូនត្រូវតែប្រើដឹកខាងនឹងបានស្រ័យសម្បត្តិស្ពីរ៉ូណានេះបងប្អូនស្គាល់ហើយភីចានគឺស្គាល់ហើយក៏ធ្លាប់បានប្រើប្រាស់នៅខាងក្រុមហ៊ុនគឺយើងមានចំនួន300គ្រាប់500គ្រាប់និង2500គ្រាប់សម្រាប់សុខភាពទូទៅគឺប្រើល្អមែនទែនជួយការពារទប់ស្កាត់នឹងជំងឺទូទៅក៏ជួយបានមានផ្ទៃពោះក៏ប្រើបានកូនក្មេងប្រើបានគឺវាជួយទៅលើជំងឺទូទៅសម្រាប់អ្នកមិនឈឺគឺប្រើដើម្បីការពារ300គ្រាប់តម្លៃ15ដុល្លារ500គ្រាប់តម្លៃ45ដុល្លារ2500គ្រាប់190ដុល្លារចំពោះប្រូម៉ូសិនទិញមួយថែមមួយបងប្អូនទិញច្រើនថែមកាន់តែច្រើនតោះមកក៏មានម៉ាស្រូមអានេះទៅលើបញ្ហាផ្សះតបៅគ្រប់ប្រភេទជំងឺដែលកាន់សាពិបាកមើលរាយប្រែនពេញទូសើកូរីសេបនេះក៏ជាផលិតផលដែលចាំបាច់ហើយនឹងបកែនៅក្នុងក្រុមហ៊ុនចឹងគឺប្រើអស់គ្នាប្រហែលមុខនេះគឺជំងឺអីក៏គឺយើងអាចព្យាបាលបានម៉ាស្រូមនេះមកប៉ុង45ដុល្លារទិញមួយថែមមួយទិញ3ថែម4កប៉ុងរ៉ៃប្រែនេះ25ដុល្លារទិញ2កប៉ុងថែម1កប៉ុងកូរីសេបនេះ25ដុល្លារទិញ2កប៉ុងថែម1កប៉ុងស្រាសុទ្ធបារាំងមែនហេនេះខ្នាត5លីត្រគឺយើងមានគ្រប់ប្រភេទទាំងអស់មានទាំងប្រភេទធម្មតាប្រភេទពិសេសនឹងសម្រាប់កលៀនបងប្អូនគាត់អាចប្រើគ្រប់ទំហំហើយគ្រប់ប្រភេទនៃជំងឺទាំងអស់ចុះប្រចាំម្ដងទៀតស្រាសុទ្ធបារាំងមិញហេនេះគឺមានសមត្ថភាពពិសេសក្នុងការព្យាបាលទៅលើជំងឺទូទៅមិនឈឺប្រើការពីបានតែមានបញ្ហាទំនងផ្អែលលើឈាមក្រពះប្រវៀនជំងឺទូទៅទាំងអស់ឈឺសន្លាក់ក្រសៃជាពិសេសតបៀតក្រសៃឈាមស្លាប់មកឈាមខ្លួនវា5លីត្រនេះប្រភេទធម្មតាម្ដង350ដុល្លារតែម្ដងថែម2ដបថែមអាខ្នាត750មីលីលីត្រ4ដបនិងស្ពីរ៉ូណា3កប៉ុងទិញអាប្រភេទធម្មតា5លីត្រ2ដបថែមជូន5ដបពេលបាន7ដបថែមខ្នាត750មីលីលីត្រ6ដបនិងស្ពីរ៉ូណា500គ្រាប់5កប៉ុងទិញ3ដបថែមជូន9ដបថែមជូន5ដប
ថែមខ្នាត750មីលីលីត្រ8ដបនិងស្ពីរ៉ូណា500គ្រាប់8កំប៉ុងសម្រាប់ប្រភេទពិសេសត្រូវបញ្ហាកលៀនខ្សោយកលៀនខ្សោយផ្លូវភេទមកដល់550ដុល្លារទិញម្ដងថែមជូន2ដបថែមខ្នាត750មីលីលីត្រ4ដបនិងស្ពីរ៉ូណា500គ្រាប់3កំប៉ុងទិញ2ដបថែមជូន5ដបថែមខ្នាត750មីលីលីត្រ6ដបនិងថែមជូន Spirona 500គ្រាប់5កំប៉ុងទិញ3ដបថែមជូន9ដបថែមខ្នាត750មីលីលីត្រចំនួន8ដបនិង Spirona 500គ្រាប់8កំប៉ុងស្រាឱសថបុរាណមេងហេងប្រភេទពិសេសនេះគឺមានវត្ថុធាតុដើមសំជាច្រើនរយមុខមានខ្មែរបូកនឹងចិនអញ្ចឹងបងប្អូនសង្កត់ណាស្រាឱសថបុរាណមេងហេងប្រភេទពិសេសនេះគឺក្របពណ៌ក្រហមចុះសម្រាប់បងប្អូននេះគាត់មានបញ្ហាទូទៅទាំងអស់មិនឈឺក៏អាចប្រើបានដែរប្រើការពារសុខភាពល្អអាយុវែងសាច់ចាំងជាថ្នាំអាយុវឌ្ឍនៈជាឱសថបុរាណផលិតឡើងសម្រាប់អាយុវែងអ្នកមានបញ្ហាលើឈាមទឹកនោមផ្អែមបញ្ហាទូទៅទាំងអស់រោគស្ត្រីដុំសាច់ដុំគីជាពិសេសលើឈាមត្បៀតសរសៃឈាមខ្លាំងមកឈាមខ្លួនអ្នកដែលមានបញ្ហាទាស់ណាស្ត្រីកូនខ្ចីដែលមានបញ្ហាទាស់យើងមានឯកទេសទាស់សរសៃខ្ចីគ្រប់ប្រភេទទៀតប្រើឱ្យសាច់ចាំអាយុវែងក្មេងជាងវ័យមិនឈឺប្រើកុំឲ្យឈឺបដបនេះគឺតម្លៃ150ដុល្លារទិញម្ដងថែមជូន2ដបថែមជូន Spirona មកកំប៉ុងបងប្អូនទិញកាន់តែច្រើនថែមជូនកាន់តែច្រើនស្រាសុបរានមេងហេងវត្ថុធាតុដើមជាច្រើនរយមុខជាស្រាសុបរានរបស់ខ្មែរមានឫសឈើផ្លែឈើនិងទឹកខ្មុំធម្មជាតិសម្រាប់អ្នកដែលមានបញ្ហាទូទៅជាពិសេសស្លាប់មកឈាមខ្លួនទឹកនោមផ្អែមលើឈាមបេះដូងសួតថ្លោមលំពេងអ្នកមានបញ្ហាឈឺសន្លាក់យើងមានឯកទេសទៅលើអ្នកតោះសរសៃនិយាយទៅគឺជំងឺទូទៅគ្រប់ប្រភេទមិនឈឺក៏ប្រើការពារបាននេះយើងច្រកនៅក្នុងដបទឹកសុទ្ធ1លីត្រ90000ទិញ1លីត្រថែមជូន1លីត្រនេះប្រភេទធម្មតានេះខ្នាត750មីលីលីត្រមួយដបនេះ100ដុល្លារប្រូម៉ូសិនទិញ1ថែម2បងប្អូនទិញច្រើនថែមកាន់តែច្រើនជាបងប្អូនសង្កត់ណាសម្រាប់ស្រាសុទ្ធបរានមេញហេងប្រភេទធម្មតានេះសម្រាប់ដបកៅនេះគឺមានក្របពណ៌មាសហើយនៅដបទឹកសុទ្ធនេះគឺសង្កត់ថាជាស្រាសុទ្ធបរានមេញហេងប្រភេទធម្មតាស្រាសុទ្ធបរានមេញហេងឯកទេសទៅលើបញ្ហាខ្សោយកលៀងខ្សោយផ្លូវភេទជាបងប្អូនគាត់ចំណាំណាដបក្របពណ៌ខ្មៅនេះគឺឯកទេសទៅលើអ្នកមានបញ្ហាខ្សោយកលៀងខ្សោយផ្លូវភេទអញ្ចឹងបងប្អូនគាត់មានបញ្ហានេះបញ្ជាក់ឲ្យច្បាស់ជាមួយនឹងខាងបុគ្គលិកឬជាមួយខាងក្រុមហ៊ុននេះជាស្រាសុទ្ធបរានមេញហេសម្រាប់អ្នកមានបញ្ហាខ្សោយកលៀងខ្សោយផ្លូវភេទម្ដងនេះ150ដុល្លារទិញម្ដងថែមជូន2ដបថែមជូន Spirona ប្រើជាមួយគ្នាបងប្អូនទិញកាន់តែច្រើននឹងមានការថែមជូនកាន់តែច្រើនដំណាប់ផ្លែឈើសម្រាប់អ្នកដែលគាត់ពិបាកបត់ជើងគាត់ចង់លាកាក់សំណត់ចេញពីកាពះពពៀនអ្នកដែលចង់ស្រកខ្លាញ់ស្រកបាក់ពោះខ្លាញ់គ្រប់កន្លែងខ្លាញ់មានតសៃឈាមអ្នកដែលចង់ស្រកទម្ងន់គឺប្រើប្រភេទដំណាប់ផ្លែឈើនេះបានគឺធម្មជាតិសុទ្ធ 100% មកកញ្ចប់នេះមាន30គ្រាប់តម្លៃវា15ដុល្លារទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែម1កញ្ចប់ធំកាហ្វេអាហារបំពេញសុខភាពសម្រាប់អ្នកដែលចូលចិត្តញ៉ាំកាហ្វេជាប្រចាំធានាបានកាហ្វេនេះធម្មជាតិ 100% វត្ថុធាតុដើមពីប្រទេសអូស្ត្រាលីសម្រាប់អ្នកដែលគាត់ញ៉ាំកាហ្វេនៅខាងក្រៅធ្វើទុកបេះដូងញ៉ាំធុងឯងគឺញ៉ាំកាហ្វេនេះបានมันមានបញ្ហាថាគេងមិនលក់ញ៉ាំដើម្បីចំណងចំណូលចិត្តញ៉ាំដើម្បីសុខភាពល្អមកកញ្ចប់នេះគឺមាន30កញ្ចប់តូចតម្លៃ15ដុល្លារទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែម1កញ្ចប់ធំតែបេះដូងសុខភាពសម្រាប់អ្នកដែលចូលចិត្តហូបតែជាប្រចាំតែអាហារបំពេញធម្មជាតិជួយដុតជាតិខ្លាញ់ជួយដល់ការបត់ជើងជួយសុខភាពទូទៅមកកញ្ចប់នេះមាន40កញ្ចប់តូចតម្លៃ15ដុល្លារទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែមមកកញ្ចប់ធំ Spirona ប្រភេទម្សៅនេះអ្នកមានបញ្ហាមុខនេះយកលាបមុខបាត់មុខបាត់ចងជួយឲ្យទីមុខរលោងភ្លឺថ្លាទាញបន្តស្បែកមុខឆុងមួយទឹកត្រជាក់ញ៉ាំក៏ជួយដល់ជំងឺទូទៅដែរមកកំប៉ុងនេះចំនួន100ក្រាមតម្លៃ11ដុល្លារទិញ2ថែមជូនមួយបងប្អូនទិញច្រើនថែមតាមតម្រូវការយើងសិនអាកៃបារីអាឡូវ៉ារ៉ាឬក៏ប្រទាលកន្ទុយកំពើញ៉ូហ្វ្រូវីជេតេបល
ផ្សេងស្ដាយកាយព្រោះចិត្តបងនេះគឺបន្លែផ្លែឈើចម្រុះមុខចម្រុះពណ៌ពីស្អុយគ្រៀលអុយខ្លាញ់ត្រីវាក្រាស់នេះស្មៅឌីលល្ងខ្មៅលូទៀនឯកទេសភ្នែកផ្លែមកខុតទៀបប្រាំងខូឡាជិនទៅលើសម្រស់ស្បែកអញ្ចឹងផលិតផលទាំងអស់នេះគ្រប់មុខទាំងអស់ជាផលិតផលធម្មជាតិធ្វើចេញពីបន្លែផ្លែឈើឬឈើធម្មជាតិជួយឲ្យសុខភាពល្អសាច់ចង្កាមជាងវិញមិនងាយចាស់ជួយការពារទប់ស្កាត់ប្រយុទ្ធប្រឆាំងបានគឺមិនឈឺប្រើការពារបានគឺល្អមែនតើសម្រាប់សុខភាពផលិតផលអស់ទាំងនេះគឺមាននៅក្នុងក្រុមហ៊ុន Mayhem Group និង PSI ខាងលោកគ្រូអសុទ្ធបរានស៊ូសេងហួរគ្រប់មុខទាំងអស់នេះគឺតម្លៃ25ដុល្លារបងប្អូនទិញពីកំប៉ុងថែមជូនមួយកំប៉ុងការទិញកាន់តែច្រើនថែមជូនកាន់តែច្រើនដូច្នេះត្រូវជ្រើសរើសយកផលិតផលធម្មជាតិយកមកថែទាំក៏ដូចជាព្យាបាលទៅលើសុខភាពរបស់បងប្អូន